ត្រៀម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 ប្រុងប្រៀបប្រកួតហ្គេមស្វារិទ្ធស័យគុនខ្មែរគូទី4គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាអាមេរិកទឹកទី1 round 1ដល់ម៉ោងវាយហើយទឹកទី1ទាត់ជើងក្រោមអូយអញមិញមួយមួយឥឡូវលឿនម៉េះបាទតែវិឆ័យធ្ងន់ណាស់ណាបាទទាត់ជើងក្រោមធាក់មួយទាត់ជើងក្រោមទាត់សងទាត់ខាងលើបាទអាលោកគ្រូអេនៅខាងក្រោមអូយជង្គង់បាទសោមវិឆ័យបាទក៏ជាម្ចាស់ខ្សែក្រវ៉ាត់ដែរទាត់ជើងក្រោមចូលដៃកែងកែងសងទៅវិញចាប់កាច់ជង្គង់របស់ខៀវចាប់ជាប់ហើយចាប់ទាញចាក់ជង្គង់របស់ខៀវជង្គង់ខៀវជង្គង់ក្រហមជង្គង់អត់អីទេលោកអញ្ញាកដាលញែកចេញសិនអូយបាទចន្ទុលត្រមេឃមួយពីក្រោមឡើងទៅលើកាប់តឡាចកាប់ជើងក្រោមកាប់តឡាចកាប់ជើងក្រោមអីចានោះកាប់ជើងក្រោមកាប់មួយជើងកាប់តឡាចកាប់ជើងក្រោមកាប់តឡាចកាប់កែងអត់ចេញបត់មួយកែងក៏មិនចេញជង្គង់របស់ខៀវជង្គង់វិឆ័យបាទក្នុងនាមជាកីឡាឲ្យតែគីឡូស្មើធាក់មួយធាក់មួយទៀតអត់ចូលទេវិឆ័យដឹងក្បាច់ធាក់មួយទៀតអត់ចូលទៀតធាក់មួយចូលរបស់ខៀវនេះកាប់ជើងក្រោមអីចាវិឆ័យវិឆ័យកាត់ជើងក្រោមបាត់ដៃថែមមួយជើងទៀតរបស់ខៀវជង្គង់របស់ខៀវជង្គង់ចាប់ទៀតជង្គង់របស់វិឆ័យជង្គង់របស់វិឆ័យបាទវិឆ័យមួយដៃចូលដៃធាក់មួយចូលមួយដៃទាត់មួយជើងចូលកមួយដៃរបស់វិឆ័យកាប់កែរបស់វិឆ័យទាត់មួយជើងអីអើយលោកអញ្ញាកដាលលើកជើងបាំងសិនអីចាបង្គោលខៀវបាទនោះនោះដកដង្ហើមមួយសិនទាត់មួយជើងចូលឆ្អឹងជំនីធាក់មួយបាទវិឆ័យរកកន្លែងហើយទាត់ជើងក្រោមកាប់គល់រំជួយម៉េចធាក់មួយកាប់ជើងក្រោមទាត់លើផុតបាត់ធាក់មួយបង្គោលខៀវនេះបកែធាក់ទល់បាទទាត់មួយជើងផុតបាត់អត់អីទេទាត់មួយជើងចូលឆ្អឹងជំនីទៅហើយធាក់មួយទៀតបាទរាងកាយរបស់គាត់មិនឲ្យផលណាបាទទាត់ជើងក្រោមរបស់បង្គោលទាត់ខាងលើវិឆ័យថយផុតបាត់កែងកាប់មួយជើងទៀតរបស់វិឆ័យធាក់មួយទៀតរបស់វិឆ័យចប់ទឹកទី1បាទចុះនេះបាទច្រើនយ៉ាងនឹងបានមានកម្លាំងបែបរូបភាពទៀតទៅអីមកឲ្យកាប់ជើងក្រោមមួយគេថាកាប់គល់រំជួយមែនបានត្រឹមរំជួយមែនកាប់មួយជើងទៀតចូលពេញទៅហើយទាត់មកមួយជើងមួយប៉ាប់ចូលកកអូយទាត់ជើងក្រោមកាប់គល់រំជួយមែនបន្តឆក់បានម្ដាយបត់មួយកែងអត់ចូលទេកន្លែងនេះបើចូលពេញសាច់លោហ្គេមស្វារិទ្ធស័យគុនខ្មែរគឺអន្តរជាតិទី4ទឹកទី2 round 2បាទទឹកទី2 round 2មួយជើងទៀតបវិឆ័យអូយឈឺហើយវិឆ័យចូលចាប់ទាញបៃជង្គង់ហើយពីខៀវកាប់ជាប់ខាងក្រោមចាក់សោកន្លែងនេះអត់ធ្វើអីចេញលោកអញ្ញាកដាលជួយសិនពីព្រោះជាប់នឹងពូរិញហើយមួយដៃបោះជង្គង់កែងរបស់វិឆ័យចាប់ខាងក្រោមចាប់ខាងក្រោមជង្គង់បាទតាដៃជាប់ពូរិញអញ្ញាកដាលបែកចេញហើយហើយចូលពីមង្គលខៀវទាត់ជើងក្រោមទាត់ខាងលើជាប់ប្រាស់ធាក់មួយទាត់ខាងលើជង្គង់ជាប់ពូរិញហើយបាទតាដៃជាប់ពូរិញលោកអញ្ញាកដាលបំបែកជារឿងសមហេតុសមផលមួយដៃរបស់វិឆ័យជង្គង់កែងរបស់វិឆ័យជង្គង់បាទចាក់សោពីវិឆ័យចូលទៀតហើយទាត់មួយជើងរបស់ខៀវទាត់មួយជើងរបស់វិឆ័យទាត់សងមកវិញដើរចូលពីខៀវទាត់មួយជើងពីវិឆ័យទាត់មួយជើងពីខៀវមកវិញកាប់ដូចគ្នាកាប់មួយកែងរបស់វិឆ័យអូយអត់បែកមិនទាន់ត្រូវកន្លែងសំណំបត់កែងពីខៀវទាត់មួយជើងពីវិឆ័យបាទបង្គោលខៀវទាត់ពីខៀវទាត់ខៀវយកចេញតែអត់ចេញអាវុធទេវិឆ័យមកហើយជង្គង់ហោះជង្គង់ខៀវជង្គង់ខៀវជង្គង់ខៀវអូយចាក់សោហើយដើរចូលពីវិឆ័យវិញម្ដងទាត់ជើងអូយប៊ីលោកអញ្ញាកដាលកាត់មកកែងសព្រះរៀមអត់ចូលជង្គង់ហោមួយវិញទាត់ជើងក្រោមពីរដៃចាក់មកជង្គង់ទៀតបាទចាក់សោពីវិឆ័យបាទមានបែកតិចហើយបង្គោលខៀវទាត់មួយជើងជង្គង់អូយចំបត់កែងអត់ដល់បាទមួយជើងពីវិឆ័យ អូយបាទទៅទៀតទាត់មួយជើងពីវិឆ័យអត់ទេដាច់ចំហបាត់ហើយធាក់មួយពីបង្គោលខៀវបោះជង្គង់ពីបង្គោលខៀវទាត់មួយជើងផុតបាត់អូយប៊ីសទៅខាងក្រៅកែងបោះវិឆ័យបែកអត់បែកតែបន្តិចទេអត់អីទេកែងទៀត ចាប់ទឹកទី2 បាទចាប់ទឹកទី2 សៀមរាប បាទទាត់ជើងក្រោមមួយបោះមកជង្គង់កាត់ឆ្ងាញ់ណាស់ងើបមកជង្គង់នេះប៊ីសចូលក្រាភក្ត្រាវិឆ័យបត់មកកន្លែងនេះហើយបែកបាទគេហៅថាស្ទាំងឆាបនេះបាទភាគច្រើនស្ទាំងឆាបចូលកូនមន់តែនេះអត់ទេចូលពេញបែកបាត់ ហ្គេមស្វារាជសីគុនខ្មែរគឺអន្តរជាតិទី4ទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ Final Round បាទទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់អូយមួយជើងចូលមកដៃវិញកែងរបស់វិឆ័យបាទចាប់ទាញបាទបាញ់មិញនេះមួយជើងរបស់វិឆ័យចូលពេញជើងជំនីវិឆ័យកែងរបស់កខៀវជង្គង់មួយដៃចូលមួយជើងបោះជង្គង់ជង្គង់កែងកែងទៀតដើរចូលពីបង្គោលខៀវទាត់មួយជើងទាត់សងវិញទាត់មួយជើងទៀតទាត់ខុសបាទទាត់ខាងក្រោមតែអត់ទៅទេវាយមកកែងកែងមកវិញជង្គង់ជង្គង់របស់បង្គោលខៀវដើរចូលពីបង្គោលខៀវទៅហើយទាត់ជើងក្រោមទាត់មួយជើងទៀតចូលមកដៃថែមមួយជើងទៀតបង្គោលខៀវបាទដៃជើងដៃជើងដេញតាមពីរដៃបីដៃអូយ បង្គោលស1 2 3 4 5 6 7 8ប្រគល់បន្ត ប្រគល់បន្តទាត់មួយជើងអត់ចូលទេចាប់ជាប់ហើយបាត់មកឯងកាប់មកឯងកាប់មកឯងវិញចាប់ជាប់ចាប់ជាប់ជង្គង់ជង្គង់បាទទៅទៀតហើយឆក់មួយដៃមួយដៃពីរដៃអត់ចូលបាទវិឆ័យនឹងថយតិចធាក់មួយចូលដៃដើរចូលធាក់ទល់មួយជើងចាក់បោះបោះកែងមួយរបស់វិឆ័យជង្គង់របស់បង្គោលខៀវដើរចូលអត់ចេញអាវុធអត់រួចទេដើរចូលទៀតទាត់មួយជើងរបស់វិឆ័យដើរចូលបោះជង្គង់មួយចាក់សោពីវិឆ័យបាទចិត្តជាអ្នកប្រយុទ្ធរបស់វិឆ័យពិតជាមានបាទចិត្តចាប់ទឹកហើយចាប់ទឹកឥឡូវហើយបានមួយដៃវិញពីវិឆ័យមួយដៃទៀតពីវិឆ័យថយមកទៅទាត់មួយជើងទាត់ផុតបាត់ហើយរបស់វិឆ័យដើរចូលបោះជង្គង់តែអត់ចេញទាត់មួយជើង ចាប់ទឹកទី3 ចាប់ទឹកទី3 នេះចាំមើលនេះបាទមួយកែងនេះដែលធ្វើឲ្យវិឆ័យបែកគុំតិចអូមកហើយបាទទាត់ផ្លឹបនេះកន្លែងដែលចូលកបាទខ្ពស់មែនទែនបាទកន្លែងកបាទអ៊ីវ៉ានប៊ូតុនបាទនេះមួយកែងឧបត្ថម្ភកម្មវិធីបាទ Gainsberg បាទអបអរសាទរម្ដងទៀតដល់ Evan Button បាទដែលជាកីឡាករបាទមកពីអាមេរិកដែលទទួលបានជ័យជំនះ